ជំរាបសួរប្រិយមិត្តជាទីគោរពរាប់អាននៅពេលនេះខ្ញុំបាទសូមជូនព័ត៌មានមួយដែលបានដាក់ចំណងជើងថាក្តៅក្តៅលោកឡាយវណ្ណៈបង្ហោះបកស្រាយនិងបញ្ជាក់អំពីរឿងលោកជាមួយសពអ្នកនាងចែវសុវណ្ណសុវត្តនាបន្ទាប់ពីផ្ទុះហេតុការចាប់ខ្លួនលោកឡាយវណ្ណៈនឹងនាំខ្លួនយកមកកាន់តុលាការដើម្បីសាកសួរនោះស្រាប់តែប្រហែលម៉ោងមុននេះលោកឡាយវណ្ណៈបានចេញនឹងការបង្ហោះធ្វើការបកស្រាយរវាងទំនាក់ទំនងរវាងលោកនិងសពអ្នកនាងចែវសុវត្តនាតាមរយៈគណនី Facebook របស់លោកយើងខ្ញុំសូមមិនធ្វើការអធិប្បាយអ្វីឡើយដោយសូមលើកយកពាក្យសរសេររបស់លោកទាំងស្រុងខាងក្រោមនេះជូនពរចំពោះអធិស្ឋានជូនចំពោះជនរងជាតិទូទាំងប្រទេសពិសេសប្រជាពលរដ្ឋខេត្តតាកែវជាទីគោរពស្រឡាញ់របស់ខ្ញុំខ្ញុំសូមបញ្ជាក់អង្គថារូបខ្ញុំនិងប្អូនស្រីចៅសុវណ្ណាសុវណ្ណសុវត្តនាមានទំនាក់ទំនងស្នេហាស្រឡាញ់គ្នាជាមួយគាត់ពេទ្យប្រកបមែនក្នុងរយៈពេលជាមួយឆ្នាំកន្លងមកនេះក្រោយមកខ្ញុំបានសូមកាត់ផ្តាច់ទំនាក់ទំនងជាមួយគាត់ដែលធ្វើឲ្យគាត់នឹងខឹងសម្បានឹងខ្ញុំរហូតដល់គាត់នឹងគិតខ្លីធ្វើអត្តឃាតខ្លួនឯងនេះជារឿងពិតអ្វីដែលខ្ញុំធ្វើខុសឆ្គងខ្ញុំហេតុទទួលជំខ្ញុំសូមទោសចំពោះបងប្អូនប្រជាពលរដ្ឋទាំងអស់ពិសេសបងប្អូនប្រជាពលរដ្ឋខេត្តតាកែវទាំងមូលប៉ុន្តែខ្ញុំសូមបដិសេធទាំងស្រុងលើរាល់ការចោទប្រកាន់ដែលថារូបខ្ញុំនិងបងប្រុសខ្ញុំបានសម្លាប់អូនស្រីចៅសុវត្តនាខ្ញុំនិងបងប្រុសខ្ញុំពុំមានចិត្តបាបសាហាវព្រៃផ្សៃសម្លាប់គាត់ទេសូមបងប្អូនពិចារណាមើលចុះថាបើខ្ញុំនិងបងប្រុសខ្ញុំបានសម្លាប់អូនស្រីចៅសុវត្តនាមែននោះម្លោះក្រោយពីគេដកតំណែងខ្ញុំចេញពីអភិបាលខេត្តហើយក្រសួងមហាផ្ទៃបើការស៊ើបអង្កេតនោះខ្ញុំនិងបងប្រុសខ្ញុំរត់ចេញទៅក្រៅប្រទេសសពចិត្តជ្រប់កោននយោបាយពីស្ថានទូតបរទេសបាត់ទៅហើយខ្ញុំនៅទីនេះមិនរត់ចោលគណៈបកប្រជាជនកម្ពុជានិងប្រទេសជាតិខ្ញុំនោះទេខ្ញុំជឿជាក់លើប្រព័ន្ធច្បាប់និងតុលាការរបស់ប្រទេសយើងថានឹងផ្ដល់នូវយុត្តិធម៌ដល់រូបខ្ញុំនិងបងប្រុសខ្ញុំនិងមន្ត្រីដទៃទៀតដែលរងការចោទប្រកាន់ស្អែកនេះខ្ញុំនៅខេត្តតាកែវដើម្បីចូលរួមពិធីផ្ទេរមុខតំណែងប្រធានគណៈកម្មាធិការគណបកប្រជាជនខេត្តតាកែវពីខ្ញុំឲ្យទៅឯកឧត្តមអ៊ុចភាដែលជាអភិបាលថ្មីខេត្តតាកែវយើងក្រោមអធិបតីភាពឯកឧត្តមអបនយោរដ្ឋមន្ត្រីប្រចាំការបាទប៊ិនឈិនពេលខ្ញុំនៅធ្វើការអភិបាលខេត្តតាកែវខ្ញុំបានដោះស្រាយរោគយុទ្ធធររមិនអស់ករណី
បាទជូនប្រជាពលរដ្ឋរបស់ខ្ញុំខ្ញុំក៏សង្ឃឹមជឿជាក់ថាយុត្តិធម៌នឹងមានសម្រាប់ប្រុសខ្ញុំនិងបងប្រុសខ្ញុំឡាយណារិតសូមបងប្អូនប្រជាពលរដ្ឋទាំងអស់ពិសេសបងប្អូនប្រជាពលរដ្ឋខេត្តតាកែវជឿជាក់ចុះថាខ្ញុំឡាយវណ្ណៈពលរដ្ឋចៅបងប្អូនទេដោយក្តីគោរពស្រឡាញ់ពីខ្ញុំឡាយវណ្ណៈបាទអត្តបទនេះខ្ញុំបាទសូមបញ្ចប់តែប៉ុណ្ណេះសិនបាទសូមប្រិមិត្តតាមដានសម្ដាប់នៅអត្តបទថ្មីខាងក្រោយទៀតជាបន្តបាទសូមកុំភ្លេចជួយចុច Subscribe ដើម្បីទទួលបាននៅព័ត៌មានថ្មីៗខ្ញុំបាទសូមអគុណសូមជម្រាបលា